ទាវត្តសាស្ត្រសូមជូនវត្តសាស្ត្រសម័យចតុមុខភាគ2 3 សង្គ្រាមរំដោះយកអាណាខេត្តខ្មែរពីខាងលិចពីសៀមព្រះស្រីរាជាជាព្រះអនុជព្រះបាទនរោយរាជាបុត្រច្បងនៃព្រះបាទពញ្ញយ៉ាក្រោយពីឡើងស្នងរាជនៅឆ្នាំ 1469 មកជានិច្ចកាលតែងតែចិញ្ចឹមចិត្តដឹកនាំប្រទេសជាតិឲ្យបានថ្កុំថ្កើងរុងរឿងសម្បូរសប្បាយព្រះអង្គមានមនសិការជាខ្ពស់ស្ដាយស្រណោះទឹកដីប៉ែកខាងលិចដែលបាត់បង់ដោយសៀមរកអូសលិចប្របាក់យកកម្លាំងទៅព្រះអង្គទ្រង់បានរៀបចំចាត់តាំងអាជ្ញាធរខេត្តក្រុងស្រុកភូមិអមមួននិងបានកសាងកម្លាំងទ័ពទាំងជើងគោកទាំងជើងទឹកព្រមទាំងភពសភាសឹកស្បៀងនិងទ័ពបំរុងឲ្យខ្លាំងពូកែនិងស្ទាត់ជំនាញនៅឆ្នាំ 1475 ព្រះបាទស្រីរាជាបានរដ្ឋប្រកាសធ្វើចម្បាំងរំដោះយកទឹកដីខ្មែរដែលសៀមយកក្នុងរជ្ជកាលព្រះរាជាមុនមកវិញទ្រង់បានដឹកនាំទ័ពដោយព្រះអង្គឯងហើយចាត់តាំងព្រះស្រីសុរិយោទ័យជាក្មួយឲ្យកម្លាំងទ័ពនិងប្រមូលស្បៀងឧបត្ថម្ភសមរភូមិមុខរីឯធម្មរាជាដែលជាឧបរាជនិងជាព្រះអនុជត្រូវបានចាត់តាំងឲ្យនៅថែរក្សារាជធានីចតុមុខកងទ័ពជាតិខ្មែរដឹកនាំដោយព្រះរាជាផ្ទាល់បានលើកសម្ដៅទៅទិសខាងលិចហើយបានកម្ចាត់ពួកសៀមឈ្លានពានឲ្យចេញផុតពីទឹកដីខ្មែររួចកាន់កាប់អាណាខេត្តទាំងអស់នោះដែលសៀមបានយកដូចជានគររាជសីមាបច្ចាំបុរីរយងនិងច័ន្ទបុរីនៅក្នុងចម្បាំងរំដោះយកអាណាខេត្តទាំងប៉ុន្មានខាងលើនេះព្រះរាជាទ្រង់សប្បាយរីករាយណាស់ដោយឃើញរាជខ្មែរដែលរស់នៅទីនោះបានងើបឡើងពួតកម្លាំងគ្នានិងកងទ័ពជាតិដើម្បីកម្ចាត់សត្រូវលើកទឹកដីឲ្យអស់ពីមាតុភូមិជោគជ័យដ៏ត្រចះត្រចង់នៃចម្បាំងនោះបានរុញឲ្យព្រះរាជាខ្មែរសម្រេចប្រតិវាយកំទេចកម្លាំងទ័ពជាតិសៀមឲ្យរលាយក្នុងពេលនោះតែម្ដងក្រោយពីសម្រេចប្រតិដូចនោះហើយព្រះអង្គក៏រៀបក្បួនវាយលុកចូលរហូតដល់ក្រុងអាយុធ្យាទីក្រុងអាយុធ្យាត្រូវឡោមព័ទ្ធព្រះអង្គទ្រង់ប្រាថ្នារំលាយរាជធានីនេះចោលប៉ុន្តែពេលនោះដោយអុកញ៉ាចក្រីម៉នដែលជាប្រមុខទ័ពបានទទួលមរណភាពក្នុងសមរភូមិបន្ទាប់ពីត្រូវរបួសជាទម្ងន់និងដោយកងទ័ពខ្មែរថមថយកម្លាំងផែនការរំលាយរាជធានីសៀមក៏ត្រូវអាក់អន់ទន្ទឹមនឹងនោះដែរវិបត្តិរាជវង្សខ្មែរក៏ផ្ទុះឡើងដូចនេះផែនការរំដោះយកខេត្តខាងលិចដែលសៀមបានទន្ទ្រានយកកន្លងមកនោះត្រូវរលាយអស់ទៅវិញ 4. អន្តរាគមន៍របស់ស្ដេចសៀមនៅក្នុងវិបត្តិរាជវង្សខ្មែរក្បួនពងសាវតាខ្មែរផ្សេងសុទ្ធតែបាននិយាយអំពីអន្តរាគមន៍របស់សៀមក្នុងចំនួនរវាងស្ដេចខ្មែរប៉ុន្តែរបៀបធ្វើអន្តរាគមន៍នោះឃើញថាមានបាត់ផែនខុសៗគ្នា 4 ខ្លះបញ្ជាក់ថាគឺព្រះធម្មរាជាដែលជាបុត្ររបស់អ្នកមនាងសៀមស្រងៀមនេះឯងដែលទៅពឹងកម្លាំងសៀមដើម្បីដោះស្រាយបញ្ហាចម្បាំងក្នុងគ្រួសារផងនិងដើម្បីសោយរាជតែម្នាក់ឯងផងនិងនៅពេលដែលព្រះបាទស្រីរាជាជាប់ដៃប្រយុទ្ធនៅសមរភូមិឯណោះព្រះអង្គម្ចាស់ស្រីសុរិយោទ័យជាក្មួយរបស់ព្រះអង្គបុត្រព្រះនារីរាជាមានគំនិតក្បត់ហើយគេចខ្លួនចេញពីរាជធានីចតុមុខទៅបំបះបំបោប្រជារាស្ត្រនៅក្រៅខាងកើតទន្លេធំទន្លេមេគង្គក្សត្រអង្គនេះបានបង្កទ័ពវិរណ្ដាំយកខេត្តជាច្រើនមកទត្រាមានខេត្តស្រីសរឈោត្បូងឃ្មុំបាល់ភ្នំដូន័យបន្ទាប់មកកងទ័ពស្រីសុរិយោទ័យបានទន្ទ្រានយកខេត្តខាងជើងខ្លះបានទៀតដូចជាកំពង់សៀមស្ទឹងត្រង់ជើងព្រៃបារាជាដើមបណ្ដាខេត្តដែលកងទ័ពស្រីសុរិយោទ័យវាយទន្ទ្រានយកបានត្រូវបានបង្កើតជាតំបន់អភិគមមួយដែលមានឈ្មោះថាអាណាចក្រខ្មែរខាងកើតដែលមានរាជធានីនៅស្រីសរឈោលុះបានកាន់កាប់ទឹកដីមួយភាគធំរួចហើយស្រីសុរិយោទ័យបានពន់ពងរាជទ័ពចេញទៅស្កាត់ផ្លូវព្រះបាទស្រីរាជាម្ចាស់ទឹកដីថែមទៀតរីឯព្រះពញាធម្មរាជាដែលជាឧបរាជនៅថែរក្សារាជធានីចតុមុខបានថ្វាយព័ត៌មានសពគ្រប់ទៅព្រះស្រីរាជា
ព្រមទាំងស្នើសុំឲ្យព្រះអង្គនាំទ័ពទៅវាយខ្ទប់ទ័ពក្បត់ស្រីសូរ្យតីពីខាងជើងមកវិញដោយទទួលព័ត៌មាននេះព្រះបាទសីរាជាក៏បានចាត់តាំងកងទ័ពឲ្យថែរក្សាទឹកដីខាងលិចសម្រាប់ទប់ទល់នឹងកងទ័ពសៀមហើយព្រះអង្គក៏លើករេពលមកធ្វើសង្គ្រាមជាមួយស្រីសូរ្យតីវិញតាមផែនការចម្បាំងស្នើឡើងដោយធម្មរាជាមកដល់ខេត្តអមរិតបូរបច្ចុប្បន្នស្រុកបរិបូរព្រះអង្គទ្រង់បានបញ្ជូនកងទ័ពឆ្លងទន្លេទៅត្រើយខាងជើងហើយក៏បានបើកការវាបណ្ដេញទ័ពបះបោរឲ្យបាក់រត់ចេញពីអាណាខេត្តខាងជើងថយមកនៅត្រើយខាងកើតទន្លេមេគង្គវិញបន្ទាប់មកព្រះអង្គបានសង់មន្ទីរបោះទ័ពគង់នៅខេត្តកំពង់សៀមត្រៀមធ្វើសឹកសង្គ្រាមបន្តទៀតក្នុងគណៈនោះដែរពញាធម្មរាជាក៏បង្ហាញពុតរបស់ខ្លួនឲ្យឃើញជាក់ស្ដែងដោយបញ្ជូនរាជវង្សានុវង្សព្រះអង្គទាំងក៏រាជទ្រព្យខ្លះទៀតក្រៅពីលំពែងនិងព្រះខ័នរាជទៅថ្វាយព្រះបាទស្រីរាជាហើយនឹងរៀបចំទ័ពមមួនការពីកុំឲ្យទ័ពធ្វើជ្រៀតចូលលើដែនដីដែលខ្លួនហួងហែងនោះការបែកបាក់គ្នានឹងចម្បាំងរាំងជលឥតឈប់ឈររវាងរាជវង្សានុវង្សខ្មែរនាពេលនោះបានផ្ដល់ផលវិបាកយ៉ាងអាក្រក់ដល់សង្គមខ្មែរដូចជាចោរកម្មប្លន់កាប់សម្លាប់ទូរភ័ក្រជំងឺរាតត្បាតនៅឆ្នាំ1485ព្រះធម្មរាជាដែលមានអំណងចង់សោយរាជតែម្នាក់ឯងបានលុបលួចចាក់ទងជាសម្ងាត់ជាមួយស្ដេចសៀមដើម្បីស្នើសុំជំនួយកម្លាំងយោធាស្ដេចសៀមសពព្រះទ័យយ៉ាងខ្លាំងហើយព្រមព្រៀងតាមសំណើព្រះបាទធម្មរាជាដោយបានបញ្ជូនកម្លាំងទ័ពសៀមមកក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងន័យចូលមកសម្រុះសម្រួលព្រះរាជាខ្មែរទាំង3អង្គដែលកំពុងទាស់តែងគ្នាក្នុងពេលកងទ័ពសៀមចូលមកក្រុងចតុមុខព្រះធម្មរាជាក៏បានរៀបចំទទួលយ៉ាងដិតខិតហើយយាងព្រះចៅចក្រពត្រាធិរាជចូលគង់ក្នុងដំណាក់វាំងភ្នំដូនពេញបន្ទាប់មកសេនាបតីខ្មែរសៀមក៏ចាប់ផ្ដើមប្រឹក្សាអំពីផែនការចម្បាំងកម្ចាត់ព្រះបាទស្រីរាជានិងព្រះបាទស្រីសូរ្យតីការបានដឹងពីសម្ព័ន្ធភាពធម្មរាជានិងស្ដេចសៀមរួចមកព្រះបាទស្រីរាជាក៏កោះទីប្រឹក្សាទាំងអស់មកជំនុំពិភាក្សាគ្នាភ្លាមព្រះបាទស្រីរាជាទ្រង់ឆ្វេងយល់ថាត្រូវចងមេត្រីភាពវិញជាការគួរព្រោះកម្លាំងខ្មែរបែកបាក់គ្នាអស់ហើយឯបណ្ដាប្រជានរាជទៀតសោតក៏រងគ្រោះនឹងនឿយណាយក្នុងសង្គ្រាមពេលនោះអង្គប្រជុំបានសម្រេចយកផ្លូវចរចាបញ្ចប់ចម្បាំងប៉ុន្មានថ្ងៃក្រោយមកកងទ័ពសៀមខ្មែរចេញពីចតុមុខក៏មកដល់កំពង់សៀមហើយឡោមព័ទ្ធបន្ទាយប្រាសាទស្រីរាជាជុំចិត្តទាំងអស់ពេលនោះអង្គញាកាឡាហោមើងក៏ចេញទៅជួបព្រះចៅចក្រពត្រានិងពញាធម្មរាជាដើម្បីទូលពីបំណងនៃព្រះបាទស្រីរាជាដែលចង់សុំចងមេត្រីភាពព្រះរាជាទាំងពីរអង្គត្រេកអរជាខ្លាំងហើយក៏សុំយាងព្រះបាទស្រីរាជាមកប្រថាប់ក្នុងព្រះពលារួចហើយស្ដេចទាំង3អង្គបានលើករេពលចេញពីកំពង់សៀមមកតាំងនៅឧដុង្គដើម្បីរួបពិភាក្សាបញ្ចប់សង្គ្រាមផ្ទៃក្នុងនេះក្នុងឱកាសបើកកិច្ចចរចាជាដំបូងព្រះធម្មរាជាបានស្នើសុំឲ្យព្រះចៅសៀមធ្វើជាចៅក្រមផ្សះផ្សាទំនាស់ក្នុងរាជវង្សខ្មែរស្ដេចសៀមព្រះចៅចក្រពត្រាក៏បានយល់ព្រមហើយសម្រេចយកព្រះស្រីរាជានិងស្រីសូរ្យតីទៅគង់នៅឯក្រុងអយុធ្យាប្រទេសសៀមចាប់ពីពេលនោះមកប្រទេសកម្ពុជាបានសុខសន្តិភាពឡើងវិញព្រះបាទធម្មរាជាត្រូវបានស្ដេចសៀមរៀបចំអភិសេកជាព្រះមហាក្សត្រក្រុងកម្ពុជាក្នុងឆ្នាំ1486នៅរាជធានីចតុមុខក្រោយពីបានជួយធ្វើអន្តរាគមន៍ផ្សះផ្សាទំនាស់ក្នុងរាជវង្សខ្មែរមកស្ដេចសៀមបានទាមទារយកខេត្តដែលព្រះបាទស្រីរាជាទើបរំដោះបាននោះទៅវិញទាំងអស់ហើយជឿចិត្តចន្ទបាយកលធម្មរាជាខាងពេកព្រះបាទស្រីរាជាក៏ទ្រង់បញ្ជូនរួចសគត់នៅឯរាជធានីអយុធ្យាដែលបន្សល់ទុកនៅពញាអង្គជាបុត្រផ្ញើនឹងព្រះចៅសៀមមួយឆ្នាំកន្លងមកព្រះស្រីសូរ្យតីក៏ចូលទីវង្គតបន្តទៀត5ស្ដេចកោនព្រះបាទធម្មរាជាចូលទីវង្គតនៅឆ្នាំ
នៅឆ្នាំ1504ហើយរាជបុត្រច្បងរបស់ព្រះអង្គបានឡើងសោយរាជស្នងព្រះអង្គដោយតែងតាំងព្រះអនុច័ន្ទជាព្រះមហាអបរាជក្រោយពីឡើងគ្រងរាជសម្បត្តិរួចហើយព្រះបាទស្រីសុគន្ធបុត្រទ្រង់សោកព្រះរាជហឫទ័យទៅគង់នៅវាំងទួលបាសានលោកស្រីសឈូស្រីសន្ធូឯមហាឧបរាជអង្គច័ន្ទទ្រង់ឲ្យគង់នៅក្រុងចតុមុខនៅឯរាជវាំងទួលបាសានព្រះបាទស្រីសុគន្ធបុត្រសពព្រះតីប្រពៀតបឹងម៉ងសំណាញ់កំសាន្តនិងយាងចូលព្រៃបរបាញ់សត្វទីនោះហើយដែលព្រះអង្គទ្រង់ប្រតិព័ទ្ធទៅលើរូបនាងពៅបុត្រីរបស់វិជ័យនាគនិងនាងបានក្រោយមកទ្រង់បានលើកនាងពៅជាស្នំឯកហើយប្អូននាងពៅឈ្មោះកនទ្រង់បានតែងតាំងជាមហាក្លិនិងក្រោយមកទ្រង់ដំឡើងយកស័ក្តិនៃកនជាគុណលួងព្រះស្ដេចនៅឆ្នាំ1509ព្រះបាទស្រីសុគន្ធបុត្រទ្រង់កើតមន្ទិលសង្ស័យខ្លាចគុណលួងព្រះស្ដេចកនបត់ជ្រែករាជព្រះអង្គរិះរោគគ្រប់មធ្យោបាយដើម្បីសម្លាប់នាងកនចោលតែការនោះត្រូវបែកធ្លាយដោយសារព្រះស្នំឯកហើយនាងកនក៏ភៀសខ្លួនទៅកាន់អាណាខេត្តប្រៃខាងកើតបង្កជាកម្លាំងទ័ពប៉ុនប៉ងសោកសឹកនឹងព្រះរាជាវិញនៅបណ្ដាអាណាខេត្តប្រៃខាងកើតនាងកនបានប្រើល្បិចបញ្ឆោតទៅឲ្យខេត្តនានាថាខ្លួនទទួលបេសកកម្មពីព្រះបាទស្រីសុគន្ធបុត្រមកចាញ់ទ័ពទៅកម្ចាត់មហាអបរាជចន្ទជាដែលក្បត់រាជបល្ល័ង្កប្រផ្នាសោយរាជនៅចតុមុខដំណឹងនេះបានលើដល់ព្រះអង្គច័ន្ទធ្វើឲ្យព្រះអង្គនឹកស្មានថាព្រះបាទសុគន្ធបុត្រជាព្រះរាមចោទព្រះអង្គដោយការឃោសនារបស់គុណលួងព្រះស្ដេចក៏មែនក៏នាំញាតិវង្សានុវង្សភៀសខ្លួនទៅសូមជ្រកកោននៅក្នុងប្រទេសសៀមបន្ទាប់ពីព្រះអង្គច័ន្ទយាងចេញផុតទៅនៃកនក៏ចាប់ផ្ដើមវាយលុកយកខេត្តនានាដែលនៅជិតរាជធានីទួលបាសានកងទ័ពព្រះបាទស្រីសុគន្ធបុត្រចេះតែដកថយនៅឆ្នាំ1512ព្រះបាទស្រីសុគន្ធបុត្រត្រូវកងទ័ពនីកនធ្វើកិច្ចនៅក្នុងបន្ទាយស្ទឹងសែនក្រោយបទនេះបានជាជំនះហើយនីកនបានប្រកាសខ្លួនជាព្រះមហាក្សត្រនៃប្រទេសកម្ពុជាដោយមានព្រះនាមថាព្រះស្រីចេថាធិរាជរាមាធិបតីគង់នៅក្រុងស្រីសឈូហើយក្រោយមកនៅឆ្នាំ1514ព្រះបាទស្រីចេថាធិរាជរាមាធិបតីបានកសាងរាជធានីថ្មីមួយទៀតនៅចន្លោះត្បូងឃ្មុំនិងខេត្តបាភ្នំត្រង់ភូមិស្រឡប់ដែលព្រះអង្គទ្រង់ប្រទាននាមថាក្រុងស្រឡប់ពិជ័យព្រៃនគរ3ឆ្នាំក្រោយមករាជធានីនេះមានប្រជារាស្ត្រមករស់នៅកុះកកាន់តែច្រើនឡើងជាងរាជធានីចាស់ប្រទេសជាតិបានទទួលសន្តិភាពហើយពួកបរទេសជាច្រើនបានចូលមកធ្វើទំនាក់ទំនងពាណិជ្ជកម្មប្រាក់ស្លឹងសញ្ញារូបនាគត្រូវបានបោះពុម្ពឲ្យប្រើប្រាស់ពីពេញផ្ទៃប្រទេសដើម្បីសម្របសម្រួលទីផ្សារពាណិជ្ជកម្មក្នុងនិងក្រៅប្រទេសប្រជាជនរាស្ត្រមានភាពជីវភាពខ្ពស់ជាងមុនដោយសារវិធានការមួយចំនួនរបស់ស្ដេចកនដូចជាបន្ធូរបន្ថយពន្ធដារបន្ថយពិន័យព្រមទាំងការប្រើច្បាប់ព្រហ្មទណ្ឌឲ្យមានលក្ខណៈធូរស្រាលជាងមុន6សង្គ្រាមរវាងស្ដេចកននិងព្រះអង្គច័ន្ទរាជាដែលបានភៀសខ្លួនទៅប្រទេសសៀមអស់រយៈពេល8ឆ្នាំមកហើយក៏មិនខុសពីក្សត្រខ្មែរដទៃទៀតដែរក្រោមការឧបត្ថម្ភពីស្ដេចសៀមព្រះអង្គទទួលភាពប្រណិតក្នុងជីវភាពព្រះអង្គទ្រង់មានភារកិច្ចជាអ្នកពាក់ដំរីឲ្យព្រះចៅចក្រពត្តិនៅឆ្នាំ1519ព្រះអង្គច័ន្ទខិតខំរកគ្រប់មធ្យោបាយចូលមកដណ្ដើមរាជពីស្ដេចកនវិញមុននឹងយាងចូលព្រះនគរវិញព្រះអង្គចូលជួបពញាអង្គព្រះជាញាតិវង្សដែលមានព្រះអាយកោមួយជាមួយគ្នាទ្រង់ជាបុត្រព្រះស្រីរាជាទ្រង់ទូលថាអ្នកបងលែងគិតត្រឹកយើងហើយបានជាគង់នៅប្រងើយមិនអើពើនឹងរឿងអាក្បត់ឈ្មោះកនយករាជសម្បត្តិបាននេះទ្រង់ពុំស្ដាយព្រះវង្សមហាក្សត្រនិងព្រះនគរទេឬព្រះពញាអង្គទ្រង់ឆ្លើយថាអូនអើយបងមកនៅក្រុងទេពនេះជាឆ្លើយព្រះពុទ្ធចៅទេព្រះពុទ្ធចៅស្ដេចពុំយកទោសបងស្ដេចប្រោះឲ្យបងគ្រប់ស្រុកសុវណ្ណខៈលោកនេះជាខេត្តធំស្មើនឹងខេត្តរាជបុត្រទៅហើយបងបានប៉ុណ្្នឹងហើយបងក៏សុខណាស់ហើយបើបងសុខដូចនេះហើយយើងនឹងគិតរកសុខឯណាទៀត
ចំណាយស្រុកខ្មែរវិញបងលែងនឹករលឹកអាឡោះអាឡៃហើយតាមតែអ្នកអូនគិតគឺចោះតើសង្គ្រាមរវាងស្ដេចកូននិងព្រះអង្គច័ន្ទផ្ដល់ផលវិបាកអ្វីខ្លះដល់សង្គមខ្មែរស្ដេចកូនក្រោយពីបានទទួលសារពីចៅហ្វាយខេត្តពោធិ៍សាត់ក៏បញ្ជាឲ្យសេនាបតីរៀបចំក្បួនទ័ពចេញទៅច្បាំងនឹងព្រះអង្គច័ន្ទនៅក្រគរប៉ុន្មានថ្ងៃក្រោយមកឆាកប្រយុទ្ធកាប់សម្លាប់គ្នាឯងយ៉ាងសាហាវបំផុតបានចាប់ផ្ដើមនៅលើសមរភូមិក្រគរដោយពលទាហានស្លាប់ច្រើនពេកទ័ពព្រះអង្គច័ន្ទក៏ដកថយមករាំងសត្រូវនៅឯបន្ទាយពោធិ៍សាត់វិញចៅហ្វាកាន់ដែលជាមេទ័ពរបស់ស្ដេចកូនបក៏បានបញ្ជាទ័ពឲ្យដេញតាមហើយវាសម្រុកពុំចុះសោះក៏ដកទៅខាងបន្ទាយនៅចម្ងាយប្រហែល3 សហាតិម៉ាត់ពីសត្រូវដើម្បីរងចាំជំនួយពីក្រុងស្រឡុកជ័យមកទៀតក្នុងអំឡុងផ្អាកការប្រយុទ្ធនេះតាពេជ្របានសម្រេចចិត្តធ្វើអត្តឃាតយ៉ាងអឡរឹកចំពោះមុខកងទ័ពនិងប្រជានារីក្នុងខេត្តដើមឆ្នាំ1517បន្តឲ្យព្រឹត្តិការណ៍នេះមកជ័យជំនះបានមកខាងព្រះច័ន្ទវិជាមេទ័ពស្ដេចកូនចៅហ្វាកៅបានដកទ័ពរត់ទៅកាន់ភូមិភាគខាងកើតវិញចាប់ពីពេលនោះមកព្រះអង្គច័ន្ទក៏ទន្ទ្រានយកបានខេត្តជាច្រើនបន្ទាប់ដូចជាក្រគរខ្លងក្រុងបរិបូរណ៍បារាយជើងព្រៃស្ទងកំពង់សៀមកំពង់ស្វាយលុះដល់រដូវវស្សាស្ដេចកូនបានផ្ញើសារទៅព្រះអង្គច័ន្ទដើម្បីផ្អាកសង្គ្រាមមួយរយៈទុកពេលឲ្យប្រជារាស្ត្រធ្វើស្រែចម្ការការផ្អាកឈប់ប្រយុទ្ធគ្នាត្រូវបានអនុវត្តដោយភាគីទាំងសងខាងហើយសង្គ្រាមបានចាប់ផ្ដើមឡើងវិញនៅពេលចប់រដូវធ្វើស្រែចូលមកខែទី3នៅឆ្នាំ1518កងទ័ពរបស់ព្រះអង្គច័ន្ទចំនួន 10000 នាក់ត្រូវបានវាយលុកចូលខេត្តសំរងទងបាត់ទីត្រាំងរួចមកវាយចាក់ទៅមុខទៀតដូចនេះទឹកដីខ្មែរនៅក្រៅខាងលិចទន្លេមេគង្គទៅធ្លាក់មុខក្នុងអំណាចព្រះអង្គច័ន្ទវិញនៅឆ្នាំ1519ក្រោយពីបានលបួងវាយលុកយកខេត្តកំពង់សៀមមកវិញពុំបានសម្រេចស្ដេចកូនក៏ចាត់រាជទូតឲ្យនាំសារទៅថ្វាយព្រះច័ន្ទរាជាស្នើសុំចែកប្រទេសខ្មែរជា2ដែលមានទន្លេមេគង្គជាបន្ទាត់ព្រំសីមាស្ដេចកូនគ្រប់គ្រងត្រៃខាងកើតហើយគង់នៅក្រុងសន្លប់ពីជ័យឯព្រះច័ន្ទរាជាត្រួតត្រាស្ដៅខាងលិចហើយគង់នៅឯខេត្តពោធិ៍សាត់ចាប់ពីពេលនោះមកសង្គ្រាមរវាងខ្មែរនិងខ្មែរគ្នាឯងក៏ផ្ទុះសង្គ្រាមរវាងខ្មែរគ្នាឯងក៏ត្រូវផ្អាកអស់រយៈកាលចំនួន6-7 ឆ្នាំមកដល់ឆ្នាំ1525ទើបព្រះច័ន្ទរាជាត្រៀមពីលុកស្ដេចកូនបន្តទៀតបន្ទាយក្រុងសន្លប់ពីជ័យក៏ត្រូវកងទ័ពច័ន្ទរាជាឡោមព័ទ្ធអស់រយៈពេល3 ខែទីបញ្ចប់ស្ដេចកូនទៅទទួលបរាជ័យទាំងស្រុងចៅខ្វះកៅជាមេទ័ពនិងជាឪពុកមេខាងម្ដាយរបស់ស្ដេចកូនទៅស្លាប់នៅនឹងកន្លែងហើយស្ដេចកូនត្រូវបានចាប់ខ្លួននិងសម្លាប់ចោលតមកព្រះច័ន្ទរាជាបានឡើងសោយរាជ្យជាមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបាទព័ត៌មានប្រវត្តិសាស្ត្រដែលយើងនិយាយអំពីប្រវត្តិសាស្ត្រចក្រមុខតែបានបញ្ចប់តែនេះសូមអរគុណសូមជម្រាបលា